អ្នកញ៉ាហ៊ុនឡាអគ្គលេខាធិការសមាគមអង្គញាកម្ពុជាបានដឹកនាំប្រតិភូសមាគមអង្គញាកម្ពុជាចូលរួមសិក្ខាសាលាស្តីពីការវិនិយោគនៅកម្ពុជាដើម្បីផ្សព្វផ្សាយអំពីសក្តានុពលនិងកលានុវត្តភាពវិនិយោគនៅកម្ពុជាទៅកាន់សហគ្រាសរបស់ជប៉ុនក៏ដោយអធិបតីភាគដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមសុនចន្ទថលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបលបឿនលឿនទៅកាន់កោះរុងសន្លឹមនិងកោះស្ដេចសិក្ខាសាលានៅថ្ងៃទី8ខែឧសភានេះមានគោលបំណងផ្សព្វផ្សាយអំពីសក្តានុពលនិងកលានុវត្តភាពវិនិយោគនៅកម្ពុជាទៅកាន់សហគ្រាសរបស់ជប៉ុនដែលមានការអញ្ជើញចូលរួមពីសំណាក់តំណាងស្ថានតំណាងបរទេសប្រចាំប្រទេសជប៉ុនក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មនិងឧស្សាហកម្មនៃប្រទេសជប៉ុនសម្ព័ន្ធសភាមិត្តភាពកម្ពុជាជប៉ុនសមាគមជប៉ុនកម្ពុជានិងវិស័យឯកជនសរុបប្រមាណ150រូបក្នុងឱកាសនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីក៏បានរំលឹកអំពីសក្តានុពលវិជ្ជមានរបស់ព្រះរាជាណាចក្រកម្ពុជាមានជាអាចសេរីភាពនយោបាយស្ថានភាពម៉ាក្រូសេដ្ឋកិច្ចដែលមានលំនឹងវិជ្ជមានកម្លាំងពលកម្មវិក្កយប្រកបដោយធម៌វ័នរាជរដ្ឋាភិបាលដែលមានទំនោរគ្រប់គ្រងដកការរីកលូតលាស់នៃធុរកិច្ចរបបវិនិយោគដែលមានភាពតេទៀងនិងអនុគ្រោះនិងហេដ្ឋារចនាសម្ព័ន្ធអន្តរមជ្ឈបាយដែលបាននឹងកំពុងអភិវឌ្ឍឲ្យកាន់តែមានភាពតបភ្ជាប់និងប្រតិកលាគូបញ្ជាក់ថាសិក្ខាសាលានេះត្រូវបានរៀបចំឡើងដោយក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលមានកិច្ចសហការជាមួយមជ្ឈមណ្ឌលអាស៊ានជប៉ុននិងអង្គការពាណិជ្ជកម្មក្រៅប្រទេសរបស់ជប៉ុននៅសាមហាស្របនៃសាកលវិទ្យាល័យអង្គការសហប្រជាជាតិ